დესაც អ្នកជំនាញទីតីមេត្រីបរៈអ៊ីរ៉ង់ម្នាក់ដែលបានស៊ើបការសម្ងាត់នឹងប្រ მო ប៉ាដាមីនពាក់ព័ន្ធនឹងអតីតមេតបកំពូលអ៊ីរ៉ង់លោកក្វាសេមស៊ុលៃម៉ានីឲ្យទីភ្នាក់ងារស៊ើបការសម្ងាត់អាមេរិក CIA និងអ៊ីស្រាអែលនោះនឹងត្រូវប្រហារជីវិតក្នុងពេលឆាប់ៗនេះបរៈអ៊ីរ៉ង់ម្នាក់ដែលបានស៊ើបការសម្ងាត់នឹងប្រ მო ប៉ាដាមីនពាក់ព័ន្ធនឹងអតីតមេតបកំពូលអ៊ីរ៉ង់លោកក្វាសេមស៊ុលៃម៉ានីឲ្យទីភ្នាក់ងារស៊ើបការសម្ងាត់អាមេរិក CIA និងអ៊ីស្រាអែលនឹងត្រូវបានប្រហារជីវិតក្នុងពេលឆាប់ៗនេះ នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃអង្គារទី9ខែមិថុនាឆ្នាំ2020ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានតាមកញ្ចក់ទូរទស្សន៍រដ្ឋនៅថ្ងៃអង្គារអ្នកនាំពាក្យតឡាកាអ៊ីរ៉ង់លោក Gholam Hossein Ismaili បានគូបញ្ជាក់ដូចនេះថាជនឈ្មោះ Mamoud Mousavi माजी ជាចារកម្មអ្នកសម្រាប់ CIA នឹងអ៊ីស្រាអែលត្រូវបានផ្តន្ទាទោសប្រហារជីវិតគាត់បានផ្តល់ព័ត៌មានពីទីកន្លែងស្ថិតនៅរបស់លោក Soleimani ឲ្យសត្រូវរបស់យើងដូចនេះរុក នឹងត្រូវប្រハជីវិតក្នុងពេលឆាប់ឆាប់លោកអ៊ីស្ម៉ៃលីបានថានថាការបដិសេធលោកមូសាវិមក ដែលត្រូវបានចាប់ខ្លួនកាលពីខែតុលាឆ្នាំ2018មិនមានជាប់ពាក់ព័ន្ធដល់ផ្ទាល់នឹងការស្លាប់របស់លោកសូលៃម៉ាណីនៅក្នុងប្រទេសអ៊ីរ៉ាក់កាលពីដើមឆ្នាំ2020នោះទេប៉ុន្តែអាហាងខាជននេះបាន setopt ការសងាត់និងប្រមូលព័ត៌មានពាក់ព័ន្ធនឹងអតីតមេតបកម្ពុលអ៊ីរ៉ង់លោកខ្វាសេមសូលៃម៉ាណីឲ្យទីប្រាក់ងារស៊ើបការសងាត់អាមេរិក CIA និងអ៊ីស្រាអែលគូជម្រាបថាមេតបកម្ពុលអ៊ីរ៉ង់ខ្វាសេមសូលៃម៉ាណីត្រូវបានយន្តហោះទ្រូនអាមេរិកបដិជីវិតនៅលើតក្តៃអ៊ីរ៉ាក់ កាលពីថ្ងៃទី3ខែមករាកន្លងទៅដោយទីក្រុងវ៉ាស៊ីនតោនចោទថាលោកគឺជាអ្នកនៅពីក្រោយការរៀបចំផែនការវាយប្រហារលើกองតោបអាមេរិកនៅក្នុងដំបន់មជ្ឈមបូព៌ា